ប្រស្នាអំពីជាមដែលបាត់ហើយរកឃើញវិញមានអ្នកទាពន់និងមនុស្សបាបទាំងអស់នាំគ្នាចូលមកជិតព្រះយេស៊ូវស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គពួកខាងគណៈផារីស៊ីនិងពួកបណ្ឌិតខាងវិន័យរអ៊ូរទាំថាមើលអ្នកនេះរាក់ទាក់នឹងមនុស្សបាបព្រមទាំងបរិភោគជាមួយគេផងប្រស្នាអំពីកូនពៅដែលបាត់ហើយរកឃើញវិញព្រះយេស៊ូវមានព្រះបន្ទូលទៀតថាមានបុរសមួយរូបមានកូនប្រុសពីរនាក់កូនពៅនិយាយទៅកាន់ឪពុកថាលោកឪពុកសូមចែកគេមរតកឲ្យកូនមកឪពុកក៏ចែកមរតកឲ្យកូនប៉ុន្មានថ្ងៃក្រោយមកកូនពៅប្រមូលទ្រព្យសម្បត្តិរួចចាក់ចេញទៅស្រុកឆ្ងាយនៅស្រុកនោះកូនពៅបានខ្ជះខ្ជាយបង្ហិនទ្រព្យសម្បត្តិរបស់ខ្លួនអស់ទៅពេលវាចាយទ្រព្យសម្បត្តិអស់ហើយជួនជាការទុរភិក្សយ៉ាងខ្លាំងនៅក្នុងស្រុកកូនពៅនោះចាប់ផ្ដើមខ្វះខាតគាត់ក៏ទៅស៊ីឈ្នួលអ្នកស្រុកម្នាក់គេប្រើគាត់ឲ្យមើលជ្រូកតាមស្រែចម្ការគាត់ចង់ចំអែតក្រពះនិងចំណីដែលគេដាក់ឲ្យជ្រូកស៊ីនោះណាស់តែគ្មាននរណាឲ្យបរិភោគឡើយពេលនោះកូនពៅភ្ញាក់ខ្លួនហើយរីកេតក្នុងចិត្តថាអ្នកបម្រើរបស់ឪពុកអញសុទ្ធតែមានម្ហូបអាហារបរិភោគហូរហៀទាំងអស់គ្នារីឯនៅទីនេះវិញអញសឹងតែដាច់ពោះស្លាប់អញត្រូវតែវិលត្រឡប់ទៅរកឪពុកអញវិញហើយជម្រាបគាត់ថាលោកឪពុកកូនបានប្រព្រឹត្តអំពើបាបខុសនឹងព្រះハរតីរបស់ព្រះជាម្ចាស់កូនក៏បានប្រព្រឹត្តអំពើបាបខុសនឹងលោកឪពុកដែរមិនគួរឲ្យលោកឪពុករាប់ខ្ញុំនេះជាកូនទៀតទេសូមលោកឪពុកចាត់ទុកកូនជាអ្នកបម្រើចុះលុះគិតដូច្នោះហើយកូនពៅក៏វិលត្រឡប់ទៅរកឪពុកវិញកាលឪពុកឃើញកូនពីចម្ងាយគាត់មានចិត្តអាណិតអាសូរក្រៃលែងក៏រត់ទៅទទួលកូនហើយអោបថើបទៀតផងកូនពៅជម្រាបឪពុកថាលោកឪពុកកូនបានប្រព្រឹត្តអំពើបាបខុសនឹងព្រះハរតីរបស់ព្រះជាម្ចាស់កូនក៏បានប្រព្រឹត្តអំពើបាបខុសនឹងលោកឪពុកដែរមិនគួរឲ្យលោកឪពុករាប់ខ្ញុំនេះជាកូនទៀតទេឪពុកប្រាប់ពួកអ្នកបម្រើថាចូលទៅយកសម្លៀកបំពាក់ល្អបំផុតមកបំពាក់ឲ្យកូនខ្ញុំជាប្រញាប់ហើយយកចិញ្ចៀននិងស្បែកជើងមកពាក់ឲ្យផងចូលយកកូនគោដែលយើងបានបំពន់ទុកមកកាប់ជប់លៀងឲ្យសប្បាយចុះត្បិតកូនខ្ញុំនេះបានស្លាប់ទៅហើយតែឥឡូវរស់ឡើងវិញវាវង្វេងបាត់តែឥឡូវនេះខ្ញុំរកឃើញវិញហើយគេនាំគ្នាជប់លៀងយ៉ាងសប្បាយពេលនោះកូនច្បងនៅឯចំការកាលគាត់ត្រឡប់មកជិតដល់ផ្ទះវិញឮស្នូរតូរតន្ត្រីនិងចម្រៀងរបាំគាត់ហៅអ្នកបម្រើម្នាក់មកសួរថាមានការអ្វីកើតឡើងអ្នកបម្រើឆ្លើយថាប្អូនលោកត្រឡប់មកវិញហើយឪពុករបស់លោកឲ្យគេកាប់កូនគោដែលយើងបំពន់នោះព្រោះកូនពៅរបស់លោកត្រឡប់មកវិញដោយសុខសាន្តកូនច្បងខឹងណាស់មិនព្រមចូលផ្ទះទេឪពុកចេញមកអង្វរឲ្យចូលកូនច្បងនិយាយទៅឪពុកថាខ្ញុំបាននៅបម្រើលោកជាច្រើនឆ្នាំមកហើយខ្ញុំមិនដែលធ្វើខុសនឹងបង្គាប់របស់លោកត្រង់ណាឡើយតែលោកមិនដែលឲ្យកូនពពែដើម្បីឲ្យខ្ញុំកាប់ជប់លៀងជាមួយមិត្តភ័ក្តិទាល់តែសោះសំបីតែមួយក៏មិនដែលផងពេលកូនលោកត្រឡប់មកវិញលោកបានកាប់កូនគោបំប៉ងទទួលវាមើលវានេះបានបំផ្លាញទ្រព្យសម្បត្តិលោកទាំងអស់ជាមួយស្រីញីឪពុកនិយាយទៅកូនថាកូនអើយឯនៅជាមួយឪពុកជានិច្ចរហូតណាកូនអ្វីទាំងអស់ដែលជារបស់ឪពុកក៏ជារបស់កូនដែរយើងត្រូវតែសប្បាយរីករាយត្បិតប្អូនរបស់ឯងដែលបានស្លាប់ទៅនោះឥឡូវនេះរស់ឡើងវិញហើយវាបានវង្វេងបាត់តែឥឡូវនេះ
យើងរកឃើញវិញហើយ ក្នុងអត្ថបទដំណើរល្អនៅក្នុងនេះព្រះយេស៊ូវមានព្រះបន្ទូលអំពីការលើកលែងទោសហើយនឹងប្រហែលជាបងប្អូនស្គាល់អត្ថបទនេះហើយគឺមានឪពុកម្នាក់ដែលមានកូនពីរកូនម្នាក់ធ្វើបដិបត្តិហើយនឹងក្រោយមកឪពុករបស់គាត់លើកលែងទោសឲ្យគាត់វាហើយមានកូនឈ្មោះដែលជាច្រើនណាស់នៅខាងហើយនឹងមិនព្រមលើកលែងទោសឲ្យកូនបើ ក្នុងរឿងនេះខ្ញុំចង់និយាយអំពីការលើកលែងទោសការលើកលែងទោសគឺសំខាន់មែនទែនពីព្រោះបើសិនជាយើងមិនព្រមលើកលែងទោសឲ្យគ្នាទៅវិញទៅមកយើងមិនអាចទៅមុខបានទេជាពិសេសយើងចិត្តតែគិតអំពីរឿងអាក្រក់ដែលបានកើតឡើងចំពោះយើងហើយយើងដូចជាជាប់ជាឆ្លើយគ្មានសេរីភាពបញ្ជារបស់ព្រះយេស៊ូវមានព្រះបន្ទូលអំពីការលើកលែងទោសដើម្បីឲ្យយើងមានសេរីភាពក្នុងវិញ ដើម្បីឲ្យយើងមានមិត្តភក្តិក្នុងវិញបើសិនជាយើងបានឆ្លោះគ្នាជាមួយមិត្តភក្តិជាមួយអ្នកដទៃពេលធ្វើយ៉ាងម៉េចដើម្បីលើកលែងទោសឲ្យគេទីមួយយើងត្រូវតែដឹងច្បាស់ថាយើងមិនអាចខិតផុតពីទុក្ខលំបាកពីអំពើបាបរបស់អ្នកដទៃទោះបីគេមិនចង់ធ្វើបាបយ៉ាងពេលខ្លះគេធ្វើបាបយ៉ាងដោយគ្មានចេតនាឬយើងធ្វើបាបគេដោយគ្មានចេតនាពីព្រោះយើងមិនសូវយល់ចិត្តគ្នាទៅវិញទៅមកក្នុងលោកនេះ ដូច្នេះយើងត្រូវតែទទួលស្គាល់ថាទោះបីខ្ញុំធ្វើអំពើល្អក៏ដោយក៏នៅតែមានខ្ញុំទទួលបាបពីគេខ្ញុំទទួលការអាក្រក់ពីគេដូច្នេះទីមួយហើយខ្ញុំដឹងខ្លួនមុនហើយនឹងប្រហែលជាបងប្អូនមានបទពិសោធន៍ហើយទីពីរប្រហែលជាខ្ញុំត្រូវតែរសាយចិត្តស្ដាប់អញ្ឆ្នៃពីគេហើយនឹងរិះគិតពិចារណាទុកពេលវេលាកុំឆ្លើយតបនឹងគេភ្លាមៗកុំ សង្សឹកនឹងគេគឺយើងត្រូវតែប្រហែលជាទៅឆ្នៃពីគេហើយនឹងរិះគិតពិចារណាអង្គុយនៅស្ងៀមស្ងាត់ទី3បើសិនជាខ្ញុំអាចធ្វើបានខ្ញុំទៅជួបលោកពុកម្នាក់ទៅស្រីបាបខ្ញុំស្រីបាបដើម្បីទីមួយរំលឹកថាខ្ញុំជាអ្នកមានបាបខ្ញុំមានទោសដូច្នេះសូមឲ្យព្រះជាម្ចាស់លើកលែងទោសឲ្យខ្ញុំហើយនឹងប្រហែលជាខ្ញុំអាចនិយាយអំពីរឿងនេះជាមួយលោកពុកដើម្បីឲ្យលោកពុកជួយណែនាំខ្ញុំ ដូច្នេះខ្ញុំមានម្នាក់ជាឪពុកដែលជួយណែនាំខ្ញុំដូចជាខ្ញុំដាក់ clear អំពីរឿងអាក្រក់ដែលបានកើតឡើងចំពោះខ្ញុំគឺខ្ញុំរិះគិតពិចារណាដោយមានអ្នកដទៃជួយរិះគិតពិចារណាទី3ប្រហែលជាខ្ញុំទៅជួបបើសិនជាអាចធ្វើបានរីនីជាមួយគូវិវាទដែលខ្ញុំបានឆ្លោះគ្នាបើសិនជាអាចធ្វើបានយើងស្ដាប់គ្នាទៅវិញទៅមក ដោយប្រហែលជាមានអ្នកដទៃមានអ្នកផ្សេងទៀតដែលជួយណែនាំពីយើងពីរកុំឲ្យយើងជាឆ្លោះគ្នាប៉ុន្តែបើសិនជាអាចធ្វើបានមែនយើងត្រូវតែនិយាយជាមួយគ្នាជួយពន្យល់គ្នាទៅវិញទៅមកពីហេតុផលរបស់យើងរៀងខ្លួនហើយនឹងជាមកជប់យើងត្រូវតែលើកលែងទោសទោះបីគេនៅតែខាងទោះបីគេនៅតែធ្វើបាបយ៉ាងយើងក៏ត្រូវតែលើកលែងទោសឲ្យគេពីព្រោះយើងជាគ្រីស្ទបរិសុទ្ធ ត្រូវតែធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយនៅបើសិនជាយើងជាបុត្រធីតារបស់ព្រះជាម្ចាស់យើងធ្វើដូចព្រះយេស៊ូវដែលជាប់នៅលើចង្កាងហើយនៅលើកលែងទោសឲ្យអស់អ្នកដែលបានធ្វើបាបព្រះអង្គទៀតផងព្រះយេស៊ូវធ្វើដូច្នេះដើម្បីឲ្យអ្នកបាបគឺយើងទាំងអស់គ្នាកែខ្លួនយល់អំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមានធម៌មេត្តាករុណាដល់លើសលុបចំពោះយើងម្នាក់ៗបញ្ជាខ្ញុំត្រូវតែមានចិត្តពុពេញដោយ ធម៌មេត្តាករុណាចំពោះអ្នកដទៃច្បាស់ហើយការលើកលែងទោសមិនស្រួលទេច្បាស់ហើយយើងត្រូវការពេលវេលាប៉ុន្តែជាពិសេសយើងត្រូវការកម្លាំងដែលមកពីព្រះជាម្ចាស់បើសិនជាយើងមិនអធិដ្ឋានទូលងព្រះជាម្ចាស់សូមព្រះអង្គប្រប្រទានព្រះវិញ្ញាណបរិសុទ្ធប្រប្រទានធម៌មេត្តាករុណាសេចក្តីស្រឡាញ់កម្លាំងកាយកម្លាំងចិត្តដើម្បីលើកលែងទោសឲ្យគេក៏នឹកស្មានថាយើងអាចលើកលែងទោសឲ្យគេទេការលើកលែងទោសពីកម្លាំងរបស់យើង ដូច្នេះសូមគ្នានេះរំលឹកខ្ញុំថាទីមួយយើងជាអ្នកមានបាបហើយព្រះបិតាបានលើកលែងទោសឲ្យយើងនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដូច្នេះហើយកុំវិនិច្ឆ័យចាត់ទុកអ្នកដទៃប៉ុន្តែលើកលែងទោសឲ្យគេដោយមានចិត្តស្មោះត្រង់ពិតប្រាកដយ៉ាងជ្រាលជ្រៅកុំឲ្យយើងជាប់នៅក្នុងរឿងដដែលពីអតីតកាលដែលធ្វើឲ្យយើងជាប់ជាឆ្លើយ
J'ai son bokon ក្នុងអាទិត្យនេះជាអាទិត្យទី4មុនបន្ចំឡងសូមឲ្យយើងកែក្លឿនពិតប្រកបមែនហើយនឹងធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីទៅជាបុត្រទីដ៏យ៉ាងពិតប្រាកដរបស់ព្រះអង្គអាមែន